សួស្តីអ្នកទាំងអស់គ្នាឥឡូវយើងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយនៅក្នុងវីដេអូនេះផងដែរគឺខ្ញុំលើកបន្តបាទតកតងជាមួយនឹង stock management ការគ្រប់គ្រងសន្និធិដែលនៅក្នុងវីដេអូនេះគឺយើងឈានចូលទៅដល់ភាគទី3ណាសម្រាប់វីដេអូក្នុងការបង្ហាញពី stock management នេះហើយនៅក្នុងវីដេអូភាគ3នេះផងដែរគឺខ្ញុំបង្ហាញពាក់ព័ន្ធជាមួយនឹង cost of goods sold បានន័យថាថ្លៃដើមនៃសន្និធិដែលយើងលក់ចេញអញ្ចឹងសន្និធិនៅពេលដែលគេលក់ទើបគេចាប់ផ្ដើមបាទទទួលស្គាល់ឬក៏កត់ត្រានៅថ្លៃដើមអញ្ចឹងថ្លៃដើមនេះបាទខ្ញុំបានលើកឡើងការពីភាគ2នៅវីដេអូមុនហើយហីដែលវាមាន2ប្រព័ន្ធបាទគឺ perpetual ហើយនិង periodic system អញ្ចឹងនៅក្នុង perpetual ហើយនិង periodic system នេះគេបានបែងចែកវាបាទការគណនាថ្លៃដើមបាទតាមរយៈ FIFO LIFO ក៏ដូចជា average ហើយនៅក្នុងវីដេអូនេះផងដែរគឺខ្ញុំបង្ហាញបាទតាក់ទងជាមួយនឹង perpetual system ហើយពាក់ព័ន្ធជាមួយនឹង FIFO បាទ FIFO method ណាអញ្ចឹង FIFO method នេះមានន័យថាទំនិញបាទដែលទិញចូលមុនគឺយើងបាទទទួលស្គាល់ថ្លៃដើមមុនពាក្យពេញរបស់វាគឺ first in first out ណាបាទចូលមុនចេញមុនណាទំនិញណាដែលចូលមកមុនគឺទទួលស្គាល់ថ្លៃដើមមុនអញ្ចឹងកន្លែងនេះបាទ perpetual system នេះខ្ញុំរំលឹកឡើងវិញបន្តិចកាលពីវីដេអូទី2បាទអញ្ចឹង perpetual នេះបានន័យថាគេទទួលស្គាល់ថ្លៃដើមបាទនៅពេលដែលលក់ចេញទំនិញនីមួយនីមួយនឹងតែម្ដងណាប៉ុន្តែបើ periodic system អត់ទេគឺគេទទួលស្គាល់នៅចុងការីបរិឆេទបាទអាចជាចុងខែបាទអាចជាចុងត្រីមាសបាទអាចជាចុងឆោមាសឬក៏ប្រចាំឆ្នាំទៅអញ្ចឹងបានគេកត់ទទួលស្គាល់នៅថ្ងៃដើមពោះគេទទួលស្គាល់នៅពេលដែលគេលក់អស់នៅចុងការីបរិឆេទណាមួយនឹងគេចាប់ផ្ដើមទៅរាប់សន្និធិជាក់ស្ដែងគឺគេចាប់ផ្ដើមបាទកត់ត្រាឬក៏ទទួលស្គាល់នៅថ្ងៃដើមនៃសន្និធិនឹងក៏ប៉ុន្តែតាម perpetual system នេះគឺអត់ដូច periodic system ទេណាបាទ perpetual system នេះគឺទទួលស្គាល់នៅពេលដែលយើងលក់យើងលក់ពេលណាគឺកត់ត្រាថ្លៃដើមនៅពេលហ្នឹងគណនាថ្លៃដើមឲ្យឃើញនៅពេលហ្នឹងប៉ុន្តែវិធីសាស្ត្រវាបាទគឺមាន FIFO LIFO និង average ដូចគ្នាប៉ុន្តែពីរហ្នឹងវាគ្រាន់តែខុសអាមួយទទួលស្គាល់ភ្លាមភ្លាមនៅពេលលក់អាមួយទៀតចាំបាទលក់អស់រហូតអញ្ចឹងទៅចាំដល់ពេលចុងគ្រាបានគេចាប់ផ្ដើមបាទគណនារកថ្លៃដើមមកវាណាបាទគឺខុសគ្នាតែប៉ុណ្ណឹងទេពីរហ្នឹងណាបាទអញ្ចឹងតោះឥឡូវយើងចូលទៅដល់ឧទាហរណ៍បាទពាក់ព័ន្ធជាមួយនឹង FIFO បាទ First In First Out បាទ Cost of Goods Sold ពាក់ព័ន្ធជាមួយនឹង First In First Out នេះពាក់ព័ន្ធជាមួយនឹង Perpetual System អញ្ចឹងកន្លែងនេះការគ្រប់គ្រងសន្និធិនេះគឺនៅពេលដែលទំនិញយើងបាទទិញចូលមកថ្លៃដើមវាខុសៗគ្នាអញ្ចឹងសួរថាតើពេលដែលយើងលក់ចេញយើងកាត់ត្រានៅថ្លៃដើមមួយណាបាទអញ្ចឹងតោះឥឡូវយើងចូលទៅដល់FIFO បាទទំនិញចូលមុនចេញមុនអញ្ចឹងកន្លែងនេះណាបាទខ្ញុំឧទាហរណ៍ថាមានទំនិញ A មួយហ្នឹងបាទគឺនៅ beginning balance របស់វាបាទបានន័យថានៅដើមគ្រាបាទទំនិញមួយហ្នឹងគឺមាន50ឯកតាហើយតម្លៃទំនិញដែលនៅសល់ដើមគ្រា50ឯកតានេះគឺថ្លៃរបស់វាប្រមាណបាទ9ដុល្លារក្នុង1ឯកតានៅថ្ងៃទី1គឺគេទិញចូលចំនួន100ឯកតាថ្លៃរបស់វាប្រមាណបាទ10ឯកតាថ្ងៃទី10បាទគេទិញចូលចំនួន150ឯកតាបាទថ្លៃរបស់វា11ដុល្លារឃើញថ្លៃរបស់វាទាំង3នេះគឺខុសគ្នាអញ្ចឹងសួរថានៅពេលដែលយើងទទួលស្គាល់ថ្លៃដើមតើយើងទទួលស្គាល់ថ្លៃមួយណាបើសិនជាយើងយកតាមបាទ FIFO បានន័យថា First InFirst out ទំនិញដែលចូលមុនទទួលស្គាល់ថ្លៃដើមមុននេះយើងទទួលស្គាល់នេះតាម perpetual system នេះគឺយើងទទួលស្គាល់នៅពេលលក់នេះតែម្ដងបាទពេលលក់យើងចាប់ដើមទទួលស្គាល់ថ្លៃដើមពេលលក់នេះយើងទទួលស្គាល់ថ្លៃដើមលក់នេះយើងទទួលស្គាល់ថ្លៃដើមអញ្ចឹងមកលក្ខនេះគឺយើងគណនាឬកត់ត្រាថ្លៃដើមមកហើយប៉ុន្តែបើ periodic system អត់ទេតាំងតែចុងខែក៏ចុងត្រីមាសចុងឆ្នាំបានទីចាប់ដើមគណនារកថ្លៃដើមណាបាទអញ្ចឹងគឺមានជាបន្តបន្តហូរហែអញ្ចឹងមកបាទទិញលក់អញ្ចឹងមកបាទរហូតដល់ថ្ងៃទី31ខែ1ណាគេប្រាប់ថាលក់150ឯកតាបាទដោយថ្លៃលក់នឹងមានចំនួនប្រមាណបាទ18ដុល្លារក្នុងមួយឯកតាគេឲ្យយើងឯងគេបាទ calculate cost of goods sold បាទអញ្ចឹងគេឲ្យយើង
កណនីថ្លៃដើមនៃសន្និធិនឹងតាមវិធីសាស្ត្រអីគេបាទគេបើកវងកញ្ចក់បាទ perpetual system ណាបាទអញ្ចឹងគឺយើងអាចកណនីមកបាទ perpetual system នេះយើងកណនីនៅពេលលក់មកតង់នេះមកណាអត់ដូច pyramid system ទេបាទអញ្ចឹងយើងអាចកណនីបានបាទអញ្ចឹង solution របស់យើងបាទទីមួយគឺគេឲ្យយើងកណនីបាទគេឲ្យយើងគ្រាន់តែកណនី cost of good sold ទេដែលប្រើប្រាស់អីគេបាទperpetual system អញ្ចឹងកន្លែងនេះខ្ញុំបើកបញ្ចក់តិចណាអញ្ចឹងកន្លែងនេះដោយសារពីខាងលើនោះខ្ញុំដាក់ FIFO អញ្ចឹងកន្លែងនេះយើងកណនីតាម FIFO ណាបាទ first in first out ណាបាទអញ្ចឹងយើងកណនីតាម first in first out បាទទំនិញដែលចូលមុនសន្និធិដែលចូលមុនទទួលស្គាល់ថ្លៃដើមមុនណាបាទអញ្ចឹងយើងចាប់ដើមទទួលស្គាល់នៅពេលណានៅពេលដែលយើងលក់ពួកយើងប្រើ perpetual system អញ្ចឹងនៅពេលលក់យើងលក់នៅថ្ងៃណាខ្លះបាទនេះគឺយើងលក់នៅថ្ងៃបាទលក់នៅថ្ងៃទី15បាទទី15នេះគឺយើងលក់ម្ដងណាបាទទី15នេះលក់ម្ដងណាបាទទី26នេះបាទលក់ម្ដងទៀតណាបាទទី26យើងលក់ម្ដងទៀតតបមកថ្ងៃទី31យើងលក់ម្ដងទៀតអញ្ចឹងយើងលក់3លើកអញ្ចឹងយើងរកថ្លៃដើមនៃការលក់ទាំង3លើកនឹងឲ្យឃើញមកយើងសរុបបញ្ចូលគ្នាមកគឺយើងឃើញបាទថ្លៃដើមនៃសន្និធិនឹងឯនេះបាទអញ្ចឹងតោះឥឡូវយើងចាប់ផ្ដើមកណនីបាទយើងលក់លើកទី1នឹងថ្ងៃទី15អញ្ចឹងថ្ងៃទី15យើងលក់ប្រមាណឯកតាបាទលក់120ឯកតាដោយថ្លៃ17ដុល្លារនេះគឺជាថ្លៃដែលយើងលក់ទេអញ្ចឹងអានេះមិនមែនថ្លៃដើមទេអញ្ចឹងគឺវាអត់ប៉ះពាល់ជាមួយនឹងការកណនីរបស់យើងទេណាបាទអញ្ចឹងគឺគេឲ្យយើងកណនីថ្លៃដើមមិនមែនកណនីថ្លៃលក់ទេណាបាទអញ្ចឹងកណនីថ្លៃដើមគឺយើងលក់នៅថ្ងៃទី15នេះគឺយើងលក់120ឯកតាអញ្ចឹងទំនិញដែលយើងមាននេះមានថ្ងៃទី10បាទ150ថ្ងៃទីបាទ1បាទ100ឯកតានិងដើមគ្រាវិញមាន50ឯកតាអញ្ចឹងសួរថាទាំង3នេះតម្លៃវាខុសគ្នាទាំងអស់9ដុល្លារ10ដុល្លារ11ដុល្លារអញ្ចឹងសួរតែយើងយកថ្លៃដើមមួយណាអញ្ចឹងយើងយកតាមបាយគេបាទ FIFO ទំនិញដែលចូលមុនទទួលស្គាល់ថ្លៃដើមមុនអញ្ចឹងយើងលក់អត់ខ្វល់ទេតែយើងលក់ទំនិញណាក៏ក៏លក់ទៅលក់អាប៊ីកានីងលក់អាតេញចូលថ្ងៃ1លក់អាតេញចូលថ្ងៃ10នេះគឺយើងអត់ខ្វល់ទេប៉ុន្តែសំខាន់បាទថ្លៃដើមមកវាតើយើងយកតាមអាណាគេណាបាទយកតាមអាតំណែងមួយណាតំណែងដែលតេញចូលនៅមួយណានៅពេលណាណាបាទអញ្ចឹងយើងចាប់ផ្ដើមមក FIFO តំណែងចូលមុនទទួលស្គាល់ថ្លៃដើមមុនអញ្ចឹងអានេះបាទ50បាទ50នេះសួរថាគ្រប់នៅពួកយើងលក់ដល់120អញ្ចឹងយើងត្រូវយកថ្លៃដើមតាម50នេះឲ្យអស់សិនមកណាបាទ B កានីឲ្យអស់សិនមកបាទអញ្ចឹងទៅជាប្រមាណបាទនេះ50គុណឲ្យថ្លៃរបស់វាប្រមាណបាទចំនួន9ណាបាទ50សួរគ្រប់នៅយើងលក់120អត់ទាន់គ្រប់ទេអញ្ចឹងនៅសល់ប្រមាណទៀត70អញ្ចឹង70យើងយកបន្តមកទៀតយកអាទិញមកអត់យកចូលមុនមកបន្តទៀតបាទថែម70មកទៀតថ្លៃវា10អញ្ចឹងស្មើទៅនឹង120អញ្ចឹងយើងកណនីមកឃើញថាវាស្មើទៅនឹងបាទ1000បាទ150ដុល្លារអញ្ចឹងទី1ណាយើងអាចកណនីនៅទំនិញដែលយើងបាទលក់ចេញនៅថ្ងៃទី15នេះគឺយើងរកថ្លៃដើមវាឃើញបាទ1150ដុល្លារបន្តមកទៀតយើងលក់នៅថ្ងៃណាទៀតបាទលក់នៅថ្ងៃទី26អញ្ចឹងនៅថ្ងៃទី26នេះយើងលក់ប្រមាណបាទ130ឯកតាថ្លៃ17ដុល្លារនេះគឺជាថ្លៃលក់បាទវាអត់ប៉ះពាល់ទេបាទយើងអត់ចាំបាច់គិតវាទេបាទថ្លៃលក់គឺយើងរកតែថ្លៃបាទថ្លៃដើមទេណាបាទអញ្ចឹងនៅថ្ងៃទី10ថ្ងៃទី26យើងលក់130អញ្ចឹងនេះអា50នេះគឺយើងបានគិតថ្លៃដើមហើយអា100នេះយើងគិតអស់70ហើយវានៅសល់ប្រមាណបាទនៅសល់អានេះនៅសល់តែ30ទេអានេះនៅ150យើងទិញចូលអានេះ70អញ្ចឹងទាំង3នេះយើងសួរយើងយកថ្លៃណាបាទយើងដេញលើមកដោយសារទីយើងយកអាណាចូលមុនគិតថ្លៃដើមមុនអញ្ចឹងអានេះនៅសល់ប្រហែលបាទ30អញ្ចឹងយើងដាក់មកបាទ30គុណឲ្យថ្លៃរបស់វាប្រហែលបាទ10ដុល្លារបន្ទាប់មកយើងលក់130នៅសល់ប្រហែលទៀតបាទនៅសល់100អានេះមានប្រហែលនេះបាទមានរហូតទៅដល់150អញ្ចឹងអា100នេះអស់ហើយអា50នេះក៏អស់ដែរអញ្ចឹងនៅសល់150នេះដែលនៅសល់បន្តពីនឹងមកអញ្ចឹង150យើងនៅខ្វះប្រមាណទៀតដែលយើងឲ្យប្រគប់130បាទយើងមាន30អញ្ចឹង100តម្លៃរបស់វា11អញ្ចឹងយើងកណនីមកសរុបបញ្ចូលគ្នាមកឃើញ1400ដុល្លារបាទយើងលក់បន្តទៀតលក់នៅថ្ងៃណាបាទលក់នៅថ្ងៃទី31អញ្ចឹងយើងកណនីបន្តមកទៀតនៅថ្ងៃទី31យើងលក់ប្រមាណឯកតាបាទលក់150ឯកតាអញ្ចឹងសួរថានេះនៅសល់ប្រហែលយើងដកវាអស់100កណនីថ្លៃដើមពីលើមកហើយអញ្ចឹងវានៅសល់50បាទនេះ70អានេះ100អញ្ចឹងតែ3នឹងតើយើងយកថ្លៃដើមមួយណាណាបាទអញ្ចឹងយើងអាចកណនីបន្តមកទៀតមកបាទ
អញ្ចឹងបាទនេះនៅសល់ប៉ុន្មានបាទ50អញ្ចឹងយើងយក50មកដាក់មកបាទថ្លៃដើមមកវា11បន្តមកទៀតយើងលក់ប្រហែលបាទលក់150អញ្ចឹង150យើងថែមអានេះ70ទៀតអញ្ចឹងសួរថែម70គ្រប់នៅ50និង70បានតែ120ទេណាបាទអញ្ចឹងនៅបន្តមកទៀតយកអាថ្លៃដើមរបស់នេះប្រហែល30មកទៀតទើបគ្រប់130អញ្ចឹងយើងគណនាវាមកបាទចុងក្រោយគឺឃើញចំនួនប្រហែលបាទឃើញចំនួនបាទ1690បន្តមកថ្លៃដើមសរុបដែលយើងគណនាថ្លៃដើមនៃសន្និធិរបស់យើងនេះបាទយើងសរុបទាំង3នឹងបញ្ចូលគ្នាមកបាទ total cost of goods sold របស់យើងនេះបាទចម្លើយចុងក្រោយរបស់យើងនេះណាបាទគឺឃើញ4150ដុល្លារណាបាទអញ្ចឹងយើងប្រើ FIFO បានន័យថាទំនិញចូលមុនយើងទទួលស្គាល់ថ្លៃដើមមុនបាទទទួលស្គាល់បន្តរហូតដល់ទំនិញដែលចុងក្រោយអញ្ចឹងអាទំនិញណាដែលចូលក្រោយគេថ្លៃដើមគឺទទួលស្គាល់ក្រោយគេដូចទំនិញនេះអញ្ចឹងបាទនៅថ្ងៃទី28យើងទិញចូលក្រោយគេអញ្ចឹងយើងទទួលស្គាល់វាបានតែប៉ុន្មានបានតែ30ទេព្រោះយើងទំនិញយើងនៅសល់គឺបាទអា100ហ្នឹងគឺយើងទទួលស្គាល់អស់30គឺនៅសល់70ឯកតាទៀតទំនិញដែលនៅសល់បាទន័យថាបាទ ending balance នៃទំនិញឬក៏គេហៅថា good available នៅចុងខែហ្នឹងគឺមានតែប្រហែលបាននៅសល់តែ70ហ្នឹងទេអញ្ចឹងនេះគឺការទទួលស្គាល់តាមបាទតាម FIFO ណាបើយើងប្រើអីគេបាទ perpetual system ប៉ុន្តែបើយើងប្រើ periodic system យើងអត់គណនាតាមថ្ងៃមួយមួយអញ្ចឹងឯងគឺយើងបូកសរុបអាទំនិញដែលយើងលក់ចេញនេះតែម្ដងបាទលក់ប្រហែលបាទ120បាទ130បាទ150បូកបញ្ចូលគ្នាមកបន្តមកឃើញសរុបហើយបានដេញថ្លៃដើមវាបន្តចឹងណាប៉ុន្តែចម្លើយចុងក្រោយគឺឃើញដូចគ្នាប៉ុន្តែគ្រាន់តែរបៀបគណនារបស់វាគឺខុសគ្នាណាបាទតាម FIFO ដែលប្រើ perpetual system ហើយនិង periodic system អញ្ចឹង periodic system បន្តពីចប់នៅពីរវិធីសាស្ត្រទៀតបាទវិធីសាស្ត្របាទ FIFO បាទ LIFO យើងនៅ LIFO ហើយនឹង Average ចប់ពីរនឹងទៀតខ្ញុំនឹងចូលដល់ Periodic System ហើយណាបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមបញ្ចប់តែទំនឹងហើយបើមានអីឆ្ងល់បាទ Complete Comment នៅខាងក្រោមហើយComplete ជួយ Share វីដេអូនេះដើម្បីចែកម្លែកបាទចំណេះដឹងទាំងអស់គ្នាបាទតកតងពាក់ព័ន្ធជាមួយនឹង Stock Management ណាបាទអញ្ចឹងបើសិនជាថ្លៃដើមទំនិញមកយើងខុសគ្នាយើងអាចប្រើតាមវិធីសាស្ត្រដែលគេបានបង្កើតមកនឹងណាបាទនៅពីវិធីសាស្ត្រទៀតខ្ញុំនឹងបង្ហាញបន្តបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំបញ្ចប់ត្រឹមនឹងសិនចុះណាសម្រាប់ FIFO ចំពោះ Perpetual System ណា